គ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាប្រព័ន្ធចម្រោះទឹកស្អាតខ្នាត1500លីត្រក្នុង1ម៉ោងដែលក្រុមហ៊ុនជាងខ្ញុំទើបតែដំឡើងជូនអតិថិជនរួចរាល់ដែលមានទីតាំងនៅខាងក្រុងបាវិតខេត្តស្វាយរៀងចាចំពោះប្រព័ន្ធចម្រោះទឹកស្អាតនេះគឺទីតាំងរបស់អតិថិជនចាប្រើប្រាស់ជាមួយនឹងប្រភពទឹកអណ្ដូងអញ្ចឹងពុកម៉ែបងប្អូនចាដែលបានប្រើទឹកអណ្ដូងបច្ចុប្បន្ននេះរីកបានដឹងកន្លងមកអញ្ចឹងគឺការប្រើប្រាស់ទឹកអណ្ដូងតែងតែជួបបញ្ហាដូចជាប្រភេទកបោច្រេះនិងកកដីជាច្រើនដែលមាននៅក្នុងទឹកចាហើយអតិថិជនក៏បានធ្វើការជ្រើសរើសជាប្រភេទប្រព័ន្ធចម្រោះទឹកស្អាតដើម្បីចម្រោះប្រើប្រាស់នៅក្នុងផ្ទះចារបស់បងប្រុសផ្ទាល់ដើម្បីឲ្យចាការប្រើប្រាស់ប្រចាំថ្ងៃគឺទឹកស្អាតល្អដូច្នេះសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានតម្រូវការចង់រៀបចំជាប្រភេទប្រព័ន្ធចម្រោះទឹកស្អាតសម្រាប់ប្រើប្រាស់នៅក្នុងផ្ទះចាឬក៏ជាប្រភេទប្រព័ន្ធចម្រោះទឹកស្អាតប្រើប្រាស់នៅតាមរោងចក្រសណ្ឋាគារផ្សេងផ្សេងឬក៏ផ្ទះជួលផ្ទះសំណាក់ពុកម៉ែបងប្អូនអាចធ្វើការតាក់ទងមកកាន់ក្រុមហ៊ុនយើងខ្ញុំបានចាក្រុមហ៊ុនយើងខ្ញុំគឺមានរៀបចំប្រព័ន្ធចម្រោះទឹកស្អាតទៅតាមប្រភពទឹករបស់ពុកម៉ែបងប្អូនចាសម្រាប់ក្រុមហ៊ុនយើងខ្ញុំសូមធានាជូនចារកប្រភពទឹកទាំងអស់ដែលឆ្លងកាត់ប្រព័ន្ធចម្រោះពីខាងក្រុមហ៊ុនយើងខ្ញុំហើយគឺធានាជូនទឹកដែលចាមានសភាពថ្លាល្អគ្មានកកគ្មានដីគ្មានក្លិនគ្មានពណ៌សម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការអាចចេញតាក់ទងមកបានសូមអរគុណសូមជម្រាបលា។